នមស្ការឬក៏ចៃដៃនៅក្នុងរដ្ឋវិទ្យាសាស្ត្រនមស្ការថេរាថារៈគ្រប់ព្រះអង្គគ្រប់ញាតិញោមពុទ្ធបរិស័ទស្រីគ្រប់រូបចឹងនៅក្នុងថ្ងៃនេះដែរជាថ្ងៃទី2026ខ្ញុំប្រកាសភាពរៀបចំបង្គន់បន្ថែម7បង្គន់បន្ថែមទៀតយ៉ាងនោះឥឡូវនេះយើងដើមរៀបក្រមហើយក៏គ្រូដែរចឹងញោមមើលនេះគ្រូដែរហើយយើងចំណាអត់បានរងមសម្រាប់ដល់បងប្អូនកងទ័ពអញ្ចឹងគឺសូមជម្រាបដែរចំពោះញោមទាំងអស់ឬក៏ញាតិញោមមួយចំនួនក៏ឆ្ងល់បានថាគុណអាគុណប្រគុណមួយ135ដុល្លារហ្នឹងបានគុណមិនបានជាបង្គន់ហ្នឹងធូរថ្លៃម៉េះហើយធ្វើទៅចំណេញអត់ទេគុណអូអញ្ចឹងញាតិញោមឃើញហើយក៏ការធ្វើស្មារតីមិនមែនអាជីពមិនមែនអាជីពទេបងមិនមែនធ្វើដើម្បីយកចំណេញទេគឺអាត្មាភាពមានទឹកចិត្តដើម្បីជួយធ្វើជូនដល់បងប្អូនកងទ័ពមិនមែនធ្វើយកចំណេញដាក់កប់កប់សម្រាប់យកពីញាតិញោមទេអញ្ចឹងអាត្មាភាពនេះគឺយកតែថ្លៃសំបរិទេក៏ថ្លៃឈ្នួលគឺអាត្មាភាពឈ្នួលធ្វើហ្នឹងគឺអាត្មាភាពធ្វើដោយខ្លួនឯងពជួលជាងចឹងទៅអាត្មាភាពចេញថ្លៃពលកម្មជាងនិងគុណចំណុចអាត្មាភាពថាកម្រងដំបងហ្នឹងគឺធ្វើត្រឹមតែ3 4មង្គលទេតាមអង្គគ្រូអង្គគ្រូដែលជាមិត្តភក្តិក៏ចឹងទៅឃើញថាលោកបានយកម្នាក់មួយម្នាក់មួយអាត្មាភាពមួយចឹងបាន4ប៉ុន្តែដោយក្រោយមកតម្រូវការរបស់បងបងកងទ័ពច្រើនញាតិញោមកងទ័ពខ្លះនៅផ្សេងផ្សេងគ្នាជាច្រើនតាមបន្ទាត់ព្រំដែនហ្នឹងចឹងហើយអាត្មាភាពក៏សម្រេចចិត្តពាវនាវដល់ញាតិញោមបន្ថែមនឹងក្រែងលោញាតិញោមចង់ជួយប៉ុន្តែមិនថាជួយតាមណាហើយថវិកាមានកម្រិតការមានកម្រិតយើងចង់ជួយជួយមិនបានទេញាតិញោមហ្នឹងហើយអញ្ចឹងបើយើងជួយគាត់100ដុល្លារ130ដុល្លារសម្រាប់ឲ្យស្អាតឲ្យមើលងាយស្រួលបែបនេះប៉ះជាមិនគ្រប់ទេមិនគ្រប់ទេបើអញ្ចឹងបានតែកន្លែងខ្លះមានភ្លើងកន្លែងខ្លះទៀតអត់មានភ្លើងទេតែតំបន់ដែលយើងយកទៅដាក់នេះជាតំបន់អត់មានភ្លើងប្រើទេញោមហ្នឹងហើយគឺអ្វីអ្វីយើងធ្វើដោយដៃទាំងអស់ហ្នឹងអញ្ចឹងពេលកន្លែងខ្លះក៏មានព្រៃកន្លែងខ្លះក៏គ្មានព្រៃដែរគឺវាលំហខានព្រោះព្រៃកាត់ធ្វើឈើក៏មិនមានដែរខ្លះតែសូមជម្រាបណាអូអញ្ចឹងបានអាត្មាភាពនឹកឃើញថាអូការធ្វើបែបនេះមានជួយសម្រាប់ផុតយើងចំណាយដឹកបន្តិចហ្នឹងហើយអញ្ចឹងយើងលើកក្រោបដាក់ឲ្យគាត់ពុបពុបត្រឹមតែយើងធ្វើប៉ុណ្នេះញោមជាងខាងស្អីមួយជុំវិញដំបូលថ្លៃឈ្នួលហើយជាពិសេសចានចានមួយតម្លៃ35ដុល្លារត្រឹមតែចានហើយលូបង្គន់លូបង្គន់នៅយើងនេះអោគេញោមនៅយើងនេះ1 30000ប៉ុន្តែទៅដល់ជាយដែនគឺ1 40000ញោមជាយដែនគាត់ថាក៏ដឹកឆ្ងាយមកនឹងអញ្ចឹងយើងបានពឹងពាក់ផងកងទ័ពឲ្យគាត់ជីកអន្លង់ស្រេចហើយយើងកុំពិបាកដឹកពីនេះទៅឲ្យឈ្នួលច្រើនដូចគ្នាអញ្ចឹងឲ្យគាត់កំងដាក់ហើយយើងជាមួយជូនគាត់ព្រោះអញ្ចឹងបើគាត់មួយ40000 40000អញ្ចឹងក្នុងលងយើងអាចដាក់3លូ3លូក៏រួបមួយ20000ទៅ30000ទៀតនៅខាងគាត់នៅយើងនេះ20000ណានៅយើងនេះ20000ប៉ុន្តែនៅខាងគាត់25000 30000ណាអញ្ចឹងអាត្មារាប់ដឹកតារបស់នេះអត់ទេដោយសារស្រាលឡានមានតែមួយអញ្ចឹងលូឲ្យគាត់ទិញឯនោះទៅដាក់អញ្ចឹងរូបភាពសកម្មភាពដែលឃើញថាភាពខុសជូនលុយនោះគឺលុយថ្លៃបង្គន់ហ្នឹងហើយលុយថ្លៃបង្គន់អញ្ចឹងគឺថាសង្ឃឹមថាញាតិញោមចូលរួមប៉ុណ្ណឹងទៅខ្វះខាតយ៉ាងណាខ្វះភាពថែមថយឬក៏ថ្លៃគុណកម្មអីហ្នឹងធ្វើយ៉ាងណាឲ្យបានច្រើនឲ្យបានដល់100បង្គន់ឯណោះបានអាសមល្មមក្នុងកន្លែងដែលយើងដាក់ហ្នឹងអញ្ចឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនឹងមានការចូលរួមបន្ថែមទៀតញាតិញោមណាឥឡូវនេះយើងធ្វើតម្លើងនឹង7ខ្នងបន្ថែមបានវិធាអំពីអលោកឲ្យព្រះមហាស្ដេចទឹកនៅសហរដ្ឋអាមេរិករួមជាមួយញាតិញោមណានឹងឥឡូវយើងធ្វើបន្ថែមទៀតហើយនឹងបងរណយជាមួយអ្នកម្ដាយគាត់នៅសហរដ្ឋអាមេរិកដែរ ហើយជំរាបហើយជំរាបទៀតញាតិញោមការធ្វើទាំងអស់នេះគឺដើម្បីងាយស្រួលសម្រាប់បងប្អូនគាត់អញ្ចឹងអាហារម្ហូបអាហារយើងបានជួយហើយតែឥឡូវពេលនេះជារយៈពេលយូរណាស់ញាតិញោមគឺមិនតែមិនដឹងថាថ្ងៃណាចប់ថ្ងៃណាក៏បានត្រឡប់មកជួបក្រុមគ្រួសារទេអញ្ចឹងញោមខ្លះក៏គាត់បានបោះកន្លែងបោះតង់នៅនឹងអញ្ចឹងហើយក៏យើងមានអានេះមួយទៅនេះគឺកាត់បន្ថយអឺអនាម័យគឺសម្រួលដល់អនាម័យយើងស្រួលដល់ទូទៅគឺខ្ញុំថារបស់តត្រីគ្រប់រូបនឹងចូលរួមបន្ថែមទៀតញាតិញោមណានឹងចូលរួមបន្ថែមទៀតថាត្រូវយ៉ាងណាសូមអធិស្ឋាន แล้วไม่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  ពី